ីសូមចម្រើនពរដល់លោកមេឃុំនិងនាយនាយិកាសាលាបឋមសិក្សាព្រមទាំងលោកគ្រូអ្នកគ្រូនិងញាតិញោមពុទ្ធបរិស័ទព្រមទាំងសិស្សានុសិស្សប្រុសស្រីទាំងអស់ដែលកំពុងមានវត្តមាននៅក្នុងរោងនៃកម្មវិធីអប់រំសិលធម៌ថ្ងៃនេះស្មាចង់បងនាំនៅចំណុចមួយចំនួនដែលបងប្អូនទាំងអស់គ្នាត្រូវសិក្សាស្វែងយល់អំពីជីវិតនៃការរស់នៅប្រចាំថ្ងៃរបស់យើងហើយយើងចង់បានចំណុចល្អល្អយកទៅអនុវត្តទេចង់បានណាព្រឹកមិញយើងបានភាសាហើយប៉ុន្តែពេលថ្ងៃណាយើងសិក្សាបន្ថែមបន្តិចទេមកច្រើននេះខ្លីល្មមណាទី1ហ្នឹងបើយើងចង់ធ្វើឲ្យខ្លួនឯងពូកែឲ្យខ្លួនឯងរៀនបានល្អរៀនបានខ្ពង់ខ្ពស់ណាយើងត្រូវធ្វើតាម8ចំណុចណា8ចំណុចហ្នឹងទី1ណាយើងត្រូវធ្វើខ្លួនឲ្យសាមញ្ញរស់នៅជាមួយមនុស្សដែលល្អដែលគេមានគតិក្នុងការផ្ដល់នៅកម្រិតល្អល្អមកដល់យើងយើងរស់នៅជាមួយមនុស្សអាក្រក់យើងនឹងក្លាយទៅជាមនុស្សអីក្លាយមើលមើលយើងនឹងក្លាយជាមនុស្សអីមនុស្សអាក្រក់មែនទេចុះបើយើងរស់នៅជាមួយមនុស្សល្អយើងក្លាយទៅជាមនុស្សល្អចាំបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកឲ្យយើងសាទគប់ក៏ហៅអសិវនានោះសាទគប់ចំពោះជនជាបានដាក់ហាមសាទគប់ចំពោះបុគ្គលពីរចាំព្រះអង្គលោកឲ្យសាទគប់ជាបណ្ឌិតអ្នកណាក៏ដោយឲ្យតែជាមនុស្សល្អមានគំនិតល្អមានសេចក្តីល្អណែនាំយើងឲ្យប្រឹងប្រែងសិក្សារៀនសូត្រនិងយើងទៅអប់រំយើងទៅរាប់អានគេចោះអានេះមិនខុសទេណាយើងធ្វើខ្លួនឯងឲ្យសាមញ្ញចឹងកុំកាត់តែខ្លួនឯងពូកែកុំកាត់តែខ្លួនឯងខ្លាំងជាងគេមួយថ្នាក់ហ្នឹងមានតែយើងចេះជាងគេអ្នកកាន់តែចេះគេកាន់តែដាក់ខ្លួនយើងចេះកាន់តែខ្ពស់គេកាន់តែដាក់ខ្លួនគេមិនដាក់អូតែខ្លួនឯងចេះទេចឹងការរៀនសូត្រទាំងអស់មិនមែនយើងរៀនចេះសពគ្រប់ទេមិនមែនជាព្រះសម្មាសម្ពុទ្ធទេណាប្រតិពុតល្អដឹងសត្វការទាំងអស់ប៉ុន្តែយើងគ្រាន់តែដឹងមួយចំណែកប៉ុណ្ណោះអ្វីដែលយើងបានសិក្សាបានរៀនសូត្រយើងដឹងតែមួយចំណែកចឹងយើងធ្វើម៉េចយើងធ្វើខ្លួនឯងឲ្យសាមញ្ញណាយើងសាកគប់ជាមួយនឹងមនុស្សដែលល្អជាមួយយើងណាទី2គឺយើងត្រូវរៀនទំនាក់ទំនងជាមួយមនុស្សនៅជុំវិញណាមនុស្សណាល្អយើងរៀនទំនាក់ទំនងជាមួយគាត់កុំបន្តសារាយកុំឆ្លោះគ្នាកុំប្រាអំពើហិង្សាដាក់គ្នាកុំមើងងាយប្រមាថគ្នាហើយអ្នកក្រអញ្ញមានអានឹងយើងបោះបង់កំណត់នឹងចោលទោះបីយើងអ្នកក្រយើងអ្នកមានក៏ដោយយើងរាប់អានគ្នាជាមិត្តទៅព្រោះយើងកើតមកជាឈាមជ័រខ្មែរតែមួយចឹងយើងត្រូវរាប់អានគ្នាអាសុដោជាបងប្អូនទី3គឺយើងត្រូវតែរៀនត្រូវតែរៀនតោះនេះបងប្អូន
ទី3យើងត្រូវតែរៀនប្រឹងរៀនពេលនេះយើងទៅតាបឋមពេលនេះយើងទៅតាអនុវិទ្យាល័យថ្ងៃក្រោយយើងនឹងក្លាយទៅជាវិទ្យាល័យថ្ងៃក្រោយទៀតយើងនឹងចូលដល់មហាវិទ្យាល័យថ្ងៃក្រោយទៀតដល់អនុបណ្ឌិតដល់បណ្ឌិតណាយើងកាន់តែអភិវឌ្ឍខ្លួនឯងឲ្យប្រសើរឡើងយើងត្រូវរៀនយើងមិនមែនប្រពន្ធហ្នឹងយើងគិតថារៀនប៉ុណ្ណឹងចេះទេរៀនរហូតអត់ឈប់ឈរទី4ហ្នឹងយើងត្រូវមានសតិធិនិយមបានន័យថាទៅណាក៏ដោយត្រូវមានចិត្តរីករាយស្វាគមន៍សប្បាយរីករាយជាមួយគេរហូតយើងទៅណាក៏មុខជូនទៅណាក៏មុខតាំងសូថាគេរីករាយជាមួយយើងបើយើងមុខអាក្រក់អញ្ចឹងអ្នកខ្លះមុខអាក្រក់ហើយធ្វើមុខឯងអាក្រក់ទៀតអញ្ចឹងវារត់តែអាក្រក់អាក្រក់បូកនឹងអាក្រក់ទៅជាអីទៅជាសែនអាក្រក់មែនទេណាអញ្ចឹងបើយើងមុខអាក្រក់ហើយយើងធ្វើមុខយើងរីករាយទៅណាទទួលរាក់ទាក់ស្វាគមន៍គេទៅអានឹងសេរីសួស្តីមកហើយណាទី5ណាយើងឈប់គិតរឿងអីដែលអត់ប្រយោជន៍រឿងណាដែលមានប្រយោជន៍យើងគិតរឿងណាដែលគ្មានប្រយោជន៍យើងបោះបង់ចោលកាលណាបើយើងគិតរឿងអត់ប្រយោជន៍ដូចយើងនាំធុងសម្រាប់មកដាក់ក្នុងគូក្បាលអញ្ចឹងវាអត់បានប្រយោជន៍សម្រាប់មានប្រយោជន៍ទេអត់មានប្រយោជន៍មែនទេអញ្ចឹងបើយើងចង់ធ្វើអីយើងចង់ប៉ងនាំសម្រាប់មកដាក់នៅក្នុងគូក្បាលយើងធ្វើអីយើងឈប់គិតទៅអារឿងណាដែលគ្មានប្រយោជន៍ណាយើងឈប់គិតទៅរឿងណាដែលយើងគិតថាមានប្រយោជន៍ចំពោះការសិក្សារៀនសូត្រនឹងយើងប្រឹងគិតបន្តទៀតទៅព្រោះម៉េចលើកទឹកចិត្តខ្លួនឯងជានិច្ចទោះបីជាក្រុមគ្រួសាររបស់យើងក្រយ៉ាងណាក៏ដោយប៉ុន្តែយើងមានទឹកចិត្តកាលណាដែលយើងមានទឹកចិត្តនឹងឯងទោះបីជាពាក្យក្រលំបាកប៉ុណ្ណាក៏យើងនៅតែពុះពីគ្រប់ឧបសគ្គបានដែរអ្នកខ្លះដើរចម្ងាយផ្លូវ2-3គីឡូមករៀនមានចិត្តឯណាអ្នកខ្លះជិះកង់7-8គីឡូមករៀនមិនមែនជាចិត្តឯណាចេះដោយអំណាចអីទឹកចិត្តមនុស្សមានទឹកចិត្តកាលណាមនុស្សមានទឹកចិត្តគឺមនុស្សនឹងចេះប្រឹងប្រែងបើចេះប្រឹងប្រែងហើយទទួលបានផលប្រយោជន៍ស្ដាប់បានទេបងប្អូនណាត្រូវបង្កើតទឹកចិត្តខ្លួនឯងឲ្យបានណាទី6ហ្នឹងយើងត្រូវស្គាល់ខ្លួនឯងឲ្យច្បាស់ស្គាល់ខ្លួនឯងសិនថាខ្លួនឯងជាណាសួរខ្លួនឯងសិនថាអានជាណាណាកំពុងធ្វើអីបើកំពុងរៀនត្រូវដាក់ចិត្តរៀនបើកំពុងធ្វើការត្រូវប្រឹងធ្វើការត្រាប់បានណាទី7គឺអភិវឌ្ឍខ្លួនឯងណាអភិវឌ្ឍខ្លួនឯងប្រំទាំងការងារដែលយើងកំពុងធ្វើយើងត្រូវធ្វើម៉េចឲ្យរីកចម្រើនរហូតយើងមិនមែនធ្វើការដដែលទេឧទាហរណ៍ថាបរិភពម្នាក់គាត់ធ្វើការងារដល់ទីអេតចាយគាត់មិនមែន10ឆ្នាំក្រោយគាត់នៅតែទីអេតចាយណាមែនទេអាច10ឆ្នាំក្រោយគាត់ទៅបង្កើតឬក៏បើកមុខរបរថ្មីមួយផ្សេងសួរថាគាត់អភិវឌ្ឍខ្លួនឯងណាគាត់ចេះអភិវឌ្ឍខ្លួនឯង
ចឹងការអភិវឌ្ឍខ្លួនឯងគឺចេញពីការស្គាល់ខ្លួនឯងឲ្យច្បាស់ទី8ហ្នឹងវាចេះជួយគ្នាទៅវិញទៅមកស្ដាប់បានទេបងប្អូនអរគ្នាចាំមែនចាំអត់យល់ទេយើងអត់ចាំក៏អត់ទេប៉ុន្តែយើងយល់ចឹងខ្ញុំក្រាបថ្មភាពចូលរួមបបណ្ណាដើម្បីជាប្រយោជន៍ដល់បងប្អូនអរគ្នាសម្រាប់ពិចារណាក៏សូមអនុមោទនាជាកូនកាយកាន់ទីដែលមានបាត់ដោលអវ៉ាដែលមានលំឡាយដល់សសនសាសន៍គ្រប់គ្រងផងដែរនៅជាកិច្ចការវិធីបន្តជាការបរិយាយអំពីប្រគល់ម៉ែនិងស្មូតសូមរត់ព្រះនិមន្តព្រះជាកូនអឡូចុកជើងអត់គ្នាយើងបើចុកងើបឈរទាំងអស់គ្នាបន្តិចម៉ែLet's go.